الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. هتان هتان مسلمين تان مسلمات تن بيه كن لو هرمان تي ها غاي ني تغي ولما تام كا بان تكي هن ميرين تغي تي تلام كتاب روضة الأنوار في سيرة النبي المختار. إذن تغي أكن បតាមងជីវប្រវត្តិអតោសិរ៉ះអាននប៊ីមហមម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំតេនទីហ្កៃនេះអ៊ីនសាអល់ឡោះទើអាកានមើកម៉ៅទូអហសាញូណានពូមូសាហ្វីរនប៊ីមហមម៉ាត់សលឡាហ៍អាឡៃវ៉ាសលាំណៅទីប្លៃសាមតេនពូកកែនប៊ីមហមម៉ាត់សលឡាហ៍អាឡៃវ៉ាសលាំទីតលាំតបអៃខាទីជះរ៉ាឌីយ៉ាឡោះអ៊ូអានហាតេនមដាយាទីបេលណានខាទីជាបិនទូខ្វៃលិតរ៉ាឌីយ៉ាឡោះអានហាកាត់ជាសាអូហ្គាំងកំៃក្នុងតរលបេសាមទីតឡាំកបិលាកូរ៉ាសកាត់ហៅបនសាក់ក្លងតែនទើបអៃលូតែនទីបេលណានគឺគាត់តែងតែបើទើបអៃគាត់ណបៈអកាអកាកកែតែនតែម៉ៃគឺគាត់មឹកយកប៉ះមឹងផងតំពីនានតានទីបេលដែលខាទីចាររ៉ាឌីអឡោះអានហាមិតមងនប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំកាត់កបហេតអតាប្រៃទើបអើកាត់ប៉នប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំអន្តកកកែទីប្លៃសាមនានតានទីបេលនានខាទីចាររ៉ាឌីអឡោះអានហាកនហុបទើបអើកាត់ណប៉នប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំអន្តកកកែនានគឺលោជាងអាកាំងអាកាំងកកកែកែកែណកែយានទីពេលណប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំកោហុតបេណៅកកកែទីប្លៃសាមហងយ៉ាងបំរើខាទីចាហរ៉ាឌីយ៉ាឡោះអានហាងានមៃសារ៉ាទីពេលណប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំហុតប្លៃស្លៃតែលបាគងលោលោយានណទើបអៅខាទីចាហរ៉ាឌីយ៉ាឡោះអានហាកោហូទូទូលបរកាកងទីមតាអូបោះមណាញលេទីមតាអូអកាអកាកកែខៃមឹងនប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំហូទូទូលបរកានតានហូលបាលូយោកាបេលដែលនប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំកកកែនេះតានហតៃម៉ៃនប៊ីមហមម៉ាត់សលឡោះអាឡៃវ៉ាសលាំក៏ហូតត្រឡប់ម៉ៃមកកះវើតានមើអាម៉ាណេះម៉ៃប្រៃខាទីចះរ៉ាឌីយ៉ាឡោះអានហាវើយានណអ៊ីនសាអល់ឡោះតែអាកានបតវគ្គកែកែកែហងសិរ៉ះអតោជីវប្រវត្តិនប៊ីមហមម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសលាំ